នៅក្នុងការសម្រេចគោលដៅណាមួយក៏ដោយចោះមិនថាជាការធ្វើការងារឲ្យមានប្រសិទ្ធភាពជាងមុនការក្រោកពីគេងនៅព្រឹកព្រហៀមដើម្បីក្រោកហាត់ប្រាណឬក៏ការផ្លាស់ប្ដូរទម្លាប់អ្វីមួយក៏ដោយចោះបញ្ហាដ៏ពិបាកបំផុតមួយនៅក្នុងចំណោមបណ្ដុំនៃបញ្ហាជាច្រើនបំផុតនោះគឺការស្វែងរកកម្លាំងចិត្តដែលនឹងប្រកាន់ខ្ជាប់ដើម្បីឲ្យយើងអាចធ្វើនៅការងារនោះបានជានិរន្តរ៍បើអ្នកប្រកាន់ខ្ជាប់ទៅតាមគោលដៅបានយូរក្រើនបើអ្នកក៏នឹងឈានទៅរកការសម្រេចទិសដៅកម្មវត្ថុដែលបានកំណត់ទុកសូមតែអត់ធន់និងមានកម្លាំងចិត្តតែប៉ុណ្ណោះលោកតាជីមរុនបាននិយាយថាមនុស្សអាចធ្វើរឿងសំខាន់សំខាន់បានច្រើនណាស់មនុស្សអាចធ្វើកិច្ចការសំខាន់សំខាន់បានច្រើនណាស់ប្រសិនបើគេអាចរកឃើញនៅកម្លាំងជំរុញចិត្តដ៏ត្រឹមត្រូវកម្លាំងចិត្តគឺជាបេះដូងដ៏សំខាន់តែការស្វែងរកកម្លាំងចិត្តឲ្យបានច្រើនមួយថ្ងៃហើយមួយថ្ងៃទៀតនោះពុំមែនសិតតែជារឿងដែលងាយស្រួលទេចូលកំបោះបងចោលឯសោះព្រោះការប្រកាន់ខ្ជាប់នឹងអ្វីមួយបានយូរអង្វែងក៏នឹងជួយឲ្យអ្នកបានប្រសពទៅនឹងអ្វីដែលសមតម្លៃនិងមានសេចក្តីកិច្ចខិតខំប្រឹងប្រែងជាក់ជាមិនខានតើកម្លាំងចិត្តមានទូនាទីយ៉ាងណាសម្រាប់ជីវិតយើងកម្លាំងចិត្តគឺជាអ្វីដែលរុញច្រានអ្នកឆ្ពោះទៅកាន់គោលដៅខ្ញុំសូមបកទៅកាន់សម្ដីរបស់ជីមរុនដដែលបើមនុស្សគ្មានកម្លាំងជំរុញចិត្តនៅក្នុងការធ្វើកិច្ចការទេសូម្បីតែរុញទូកក្រដាស់នៅក្នុងទឹកក៏រុញមិនទៅផងវាគឺជាអ្វីដែលធ្វើអ្នកឈានជើងដើរទៅមុខនៅមុនពេលអ្វីអ្វីទាំងអស់នៅក្នុងការចាប់ផ្ដើមហើយវាគឺជាបុព្វហេតុដែលធ្វើឲ្យអ្នកដាក់ម៉ោងរោនៅម៉ោង3នៅម៉ោង4ទៀបភ្លឺដើម្បីងើបដាំទឹកកាទៀវងើបដាំស៊ុបកាទៀវងើបហាត់ប្រាណឬក៏ងើបធ្វើអ្វីផ្សេងផ្សេងដើម្បីគិតថាអ្នកមិនអាចគេងទៅមុខបាននោះឡើយឬក៏ធ្វើការងាររហូតដល់យប់ជ្រៅដើម្បីធ្វើកិច្ចការណាឲ្យសម្រេចទាំងអស់នេះកម្លាំងចិត្តមានទាំងវិជ្ជាមានហើយក៏មានផ្នែកអវិជ្ជាមានដែរការដែលចង្វាយគម្រាមថានឹងបណ្ដេញអ្នកចេញក៏ជាកម្លាំងម្យ៉ាងនៅពេលអ្នកទទួលនៅ pressure នៅពេលអ្នកទទួលសម្ពាធយ៉ាងដូច្នេះអ្នកនឹងត្រូវខិតខំប្រឹងប្រែងបន្ថែមល្បឿនពីពលឹមទល់ពលប់ដើម្បីធ្វើគម្រោងការឲ្យតតសម្រេចឬក៏ដើម្បីគ្រប់ target ដែលក្រុមហ៊ុនបានដាក់ឲ្យជាដើមហេតុដូចនេះកម្លាំងចិត្តគឺជាអារម្មណ៍ដែលអ្នកចង់ធ្វើអ្វីមួយដូចជាអ្នកអាចមានថ្ងៃខ្លះដែលមិនចង់ក្រោកពីព្រលឹមហើយនៅខណៈពេលនោះមានរឿងមួយនៅក្នុងខួរក្បាលដែលអ្នកចង់គេងបន្តក៏ប៉ុន្តែបើអ្នកមានហេតុផលដែលធ្វើឲ្យអ្នកចង់ក្រោកពីព្រលឹមមានរឿងខ្លះដែលអ្នកចង់ធ្វើដល់ពិតប្រាកដអ្នកក៏នឹងក្រោកឡើងចាក់ចេញពីគ្រែហើយស្ទុះទៅធ្វើសកម្មភាពជាក់ជាមិនខាននោះឡើយកម្លាំងចិត្តដែលល្អបំផុតនោះគឺសេចក្តីប៉ងប្រាថ្នាចំពោះអ្វីម្យ៉ាងអ្នកនឹងមានអារម្មណ៍រំភើបរីករាយហើយងប់ងល់ទៅនឹងរបស់នោះសម្បើមណាស់តាមបទពិសោធន៍របស់អ្នកនិពន្ធយើងក៏បានបន្ថែមថាកម្លាំងចិត្តដែលមានលក្ខណៈដូចនេះគឺនឹងប្រើបានផលយ៉ាងសម្បើមអ្នកអាចត្រូវបំពេញខ្លួនឯងឲ្យធ្វើនៅរឿងដែលមិនចូលចិត្តឬក៏មិនចង់តែបើអ្នកចង់ធ្វើអ្វីមួយដល់ពិតប្រាកដនោះអ្នកត្រូវតែបូជានៅកម្លាំងកាយកម្លាំងចិត្តសេចក្តីព្យាយាមទាំងប៉ុន្មានរហូតតរតែសម្រេចគោលដៅដល់ពិតប្រាកដវិធី8យ៉ាងដ៏សំខាន់ដើម្បីបូមដើម្បីច្បាមយកកម្លាំងជំរុញចិត្តយ៉ាងពេញទំហឹងដើម្បីបង្កើតសក្តានុពលភាពឲ្យខ្លួនឯងយ៉ាង full capacity តែម្ដងការចាប់ផ្ដើមកម្លាំងចិត្តព្រោះការចាប់ផ្ដើមដ៏ល្អអាចបង្កើតការកម្លាំងជំរុញចិត្តដ៏អស្ចារ្យទី1ចាប់ផ្ដើមបន្តិចម្ដងអ្នកនិពន្ធរបស់យើងក៏ធ្លាប់ទូមានហើយថាវាគឺជាអាចកម្បាំងមួយដ៏សំខាន់នៅក្នុងការកសាងកម្លាំងចិត្តឲ្យឈ្មោះទៅរកគោលដៅ
កុំចាប់ផ្ដើមដោយគោលដៅធំពេកឧទាហរណ៍ថាប្រិមិត្តសាវនិកជនចង់រៀបបន្ទប់អ្នកគិតថារៀបបន្ទប់វាធំណាស់វាស៊ីពេលយូរប៉ុន្តែរឿងបឋមដែលអ្នកត្រូវធ្វើគឺរៀបតុកលើតុកមុនគេបន្ទាប់មករៀបលើក្រេហើយបន្ទាប់មករៀបនៅទូអីជាដើមដូចជារ៉ូបឺតគីយ៉ូស៊ីគីក៏និយាយចឹងផែនការអាជីវកម្មមួយវាធំសម្បើមណាស់ប៉ុន្តែយើងអាចសម្រេចទិសដៅទៅបានយើងបំបែកវាជាជំរាកជំរាកហើយរៀនដើរទៅតាមជំហានគិញគក់គោដៅទូលមនុស្សភាគច្រើនចាប់ផ្ដើមដោយគោដៅរាប់មិនអស់ទេទាំងខំប្រឹងប្រែងយ៉ាងសម្បើមព្រមព្រំគ្នាតែការធ្វើដូច្នេះគឺវាបឺតស្រូបកម្លាំងនិងបន្ថយកម្លាំងរបស់យើងសម្បើមណាស់នេះគឺជាប្រការដែលខុសឆ្គងដែលយើងតែងតែប្រទះឃើញអ្នកត្រូវតែជ្រើសរើសគោដៅត្រឹមតែមួយសម្រាប់ពេលនេះហើយផ្ដោតទៅលើវាទាំងស្រុងតែម្ដងត្រួតពិនិត្យកម្លាំងចិត្តធ្វើការឆ្វេងយល់ហេតុផលរបស់ខ្លួនប្រើពេលគិតពិចារណាហើយសរសេរវាចេញមកបើអ្នកមានមនុស្សដែលស្រឡាញ់អ្នកហើយអ្នកកំពុងតែធ្វើដើម្បីពួកគេនោះសតើជាកម្លាំងចិត្តដែលអនុវត្តត្រួតពិនិត្យកម្លាំងចិត្តធ្វើការស្វែងយល់ហេតុផលរបស់ខ្លួនឯងប្រើពេលគិតពិចារណាហើយសរសេរវាចេញមកបើអ្នកមានមនុស្សដែលស្រឡាញ់ហើយអ្នកកំពុងតែធ្វើដើម្បីពួកគេនោះសតើជាកម្លាំងចិត្តដែលមហិមាដែលអនុវត្តឲ្យមានប្រសិទ្ធភាពកាន់តែច្រើនឡើងការធ្វើដើម្បីខ្លួនឯងគឺជារឿងដែលល្អដូចគ្នាតែអ្នកគួរតែដឹងផងដែរថាអ្នកធ្វើរឿងនោះព្រោះដើម្បីអ្វីហើយវាក៏គួរជាហេតុផលដ៏ល្អផងដែរចង់បានអស់ពីបេះដូងអាចកំបាំងនេះគឺវាមានភាពសំខាន់ប្រហាក់ប្រហែលគ្នាអំពីអាចកំបាំងដែលបានរៀបរាប់មកពី3វគ្គខាងដើមដែររឿងតែមួយដែលខ្ញុំចង់បញ្ជាក់ហើយបញ្ជាក់ទៀតនោះគឺថាក្រន់តែការគិតថាធ្វើអ្វីមួយបានសម្រេចគង់ជារឿងល្អនោះមិនទាន់គ្រប់គ្រាន់ទេតែវាគឺជារឿងដែលអ្នកងប់ងល់ធ្វើអ្នកមានអារម្មណ៍រំភើបបំផុតហើយត្រហូចង់បានវាអស់ពីបេះដូងដូច្នេះចូលឲ្យប្រកាសនៅក្នុងចិត្តថាគោលដៅរបស់អ្នកគឺវាត្រូវគ្នាទៅនឹងមាត្រដ្ឋានទាំងអស់នេះពុំដូច្នោះទេអ្នកនឹងមិនអាចប្រកាន់ខ្ជាប់ទៅនឹងគោលដៅនោះបាននោះឡើយបន្តមកប្រកាសក្តែងក្តែងឲ្យគេឯងបានដឹងគង់មិនមានបុគ្គលណាម្នាក់ចង់ឲ្យខ្លួនឯងមើលទៅគ្មានប្រយោជន៍នៅក្នុងក្រសែចក្ខុរបស់អ្នកជិតខាងទេយើងនឹងព្យាយាមលើសពីធម្មតាដើម្បីធ្វើឲ្យអ្វីដែលយើងប្រកាសនោះคล้ายទៅជាការពិតអញ្ចឹងហើយបានជាក្នុងសិក្ខាសាលាធំៗមួយចំនួនគេឲ្យយើងរសេរគោលដៅបន្ទាប់មកគេឲ្យយើងប្រាប់គោលដៅនោះទៅមិត្តរួមក្រុមរបស់យើងឬក៏ឡើងនិយាយពីគោលដៅរបស់យើងនៅលើវេទិកាដើម្បីឲ្យយើងចូលជាមួយវាយើងប្រកាសជាមួយវាហើយយើងតាំងចិត្តដើម្បីសម្រេចវាជាដើមបន្ទាប់មកមានអារម្មណ៍រំភើបជាមួយវាអារម្មណ៍រំភើបគឺកើតចេញពីការទទួលបាននូវកម្លាំងជំរុញចិត្តពីអ្នកដទៃអ្នកគួរតែនាំយកអារម្មណ៍ភ្ញាក់ផ្អើលខាងលើមកបន្តសម្រាប់អ្នកនិពន្ធរបស់យើងគាត់បាននិយាយជាមួយនឹងប្រពន្ធរបស់គាត់ក៏ដូចជាអ្នកជិតខាងអ្នកនៅជុំវិញក៏ដូចជាអាននៅខ្លឹមសារដែលពាក់ព័ន្ធទៅនឹងរឿងនោះឲ្យបានច្រើនបំផុតហើយនឹកទៅដល់រូបភាពថានឹងមានអ្វីកើតឡើងបើធ្វើរឿងនោះបានសម្រេចហើយខ្ញុំនឹងមានអារម្មណ៍រំភើបជាមួយនឹងគោលដៅនេះដែលវាក្រាន់តែជាការចាំរក្សានៅអនុភាពនេះដើម្បីរញច្រានខ្លួនឯងឆ្ពោះទៅមុខដោយឥតឈប់ឈរតែម្ដងចំណុចបន្ទាប់មុននឹងឈានទៅដល់ចំណុចចុងក្រោយនេះគឺសាងក្តីរំពឹងទុកអាចកំបាំងនេះស្ដាប់មើលទៅវាហាក់ដូចជាបើបាក់បន្តិចតើតើសាងក្តីរំពឹងទុកយ៉ាងម៉េចទៅមនុស្សភាគច្រើនតែងតែមើលរំលងអំពីរឿងនេះតែវាប្រើបានផលច្រើនណាស់សម្រាប់មនុស្សភាគច្រើនវាជួយឲ្យអ្នកនិពន្ធរបស់យើងផ្ដាច់បារីបានក្រោយពីគាត់កិច្ច
ខិតខំប្រឹងប្រែងបរាជ័យជាច្រើនដងមិនដឹងថាប្រមាណលើកហើយម្នាក់ស្វែងរកឃើញនឹងការលើកទឹកចិត្តហើយចង់ធ្វើវាឲ្យដល់ស៊ីជម្រៅកុំអាចចាប់ផ្ដើមភ្លាមភ្លាមអីសោះមានមនុស្សច្រើនណាស់ដែលមានអារម្មណ៍រំភើបត្រេកអរហើយចាប់ផ្ដើមនៅថ្ងៃនេះតែម្ដងតែវានឹងជាកំហុសឆ្គងទៅវិញទេសូមចាំឲ្យថ្ងៃផុតកំណត់ឲ្យស៊ូបួសិនឬចាំមួយអាទិត្យពីរអាទិត្យមួយខែពីរខែក៏បានដែរកំណត់វាឲ្យคล้ายទៅជាថ្ងៃចាប់ផ្ដើមរបស់អ្នកគុសញ្ញាຕົកនៅលើប្រតិទិនបណ្ដាលឲ្យខ្លួនឯងមានក្តីរំភើបរីករាយជាមួយនឹងការកំណត់ទុកនោះធ្វើវាឲ្យคล้ายទៅជាថ្ងៃដ៏សំខាន់បំផុតនៅក្នុងជីវិតនៅពេលអ្នកពិនិត្យមើលរឿងចំណុចទាំងអស់នេះវាគឺជាការដែលអ្នកកំពុងតែសាងក្តីសង្ឃឹមមុននឹងអ្នកចាប់ផ្ដើមធ្វើលទ្ធផលដែលអ្នកនឹងទទួលបានគឺអ្នកនឹងផ្ដោតអារម្មណ៍ទៅលើគោលដៅឲ្យបានច្រើនបំផុតហើយមានកម្លាំងនៅក្នុងការឈានជើងបោះជំហានមួយមួយប្រកបដោយធម៌ពលនឹងដើរទៅរកគោលដៅនោះបានយ៉ាងល្អបន្តមកវាយគោលដៅជោគមកជាជម្រាកជាច្បាស់លាស់តែម្ដងវាយគោលដៅនេះគឺចង់និយាយថាសរសេរជាអក្សរធំធំដាក់នៅលើក្រដាសបិទអញ្ចឹងឬក៏ប្រើប្រយោគខ្លីៗជាពាក្យស្លោកប្រចាំតកោដូចជាខ្ញុំហាត់ប្រាណមួយថ្ងៃ20នាទីយើងកុំនិយាយថានឹងនៅក្នុងប្រយោគអាអនាគតកាលឬក៏ថាខ្ញុំបានយើងនិយាយនៅក្នុងប្រយោគបច្ចុប្បន្នហើយបិទនៅតាមមាត់ទ្វារដែលអ្នកគេចូលឃើញជាប្រចាំឬនៅកន្លែងធ្វើការជាដើមអ្នកត្រូវការអ្វីមួយដើម្បីដាស់តឿននៃការចងចាំដើម្បីជំរុញឲ្យអ្នកចាប់ផ្ដើមមានអារម្មណ៍និងរំភើបតទៅរូបភាពដែលបង្ហាញពីគោលដៅដូចជារូបភាពស្រីម៉ូដែលដែលមានក្បាលពោះរៀបស្មើក៏វាជួយអ្នកបានដែរដូចជាលោកចនាសរ៉ាហ្វបាននិយាយថាយើងអាចបង្វឹកខួរក្បាលយើងអាចបង្វឹកអនុសម្បជញ្ញៈរបស់យើងដើម្បីបង្កើនចំណូលដើម្បីបង្កើនសុខភាពដើម្បីបង្កើនបំណងជីវិតឲ្យកាន់តែប្រសើរឡើងតាមរយៈការនិយាយប្រាប់ខ្លួនឯងប្រចាំថ្ងៃនិងការបិទសរសេរនៅក្នុងបន្ទប់របស់យើងនោះឯងត្រូវតែធ្វើអ្វីឲ្យច្បាស់ដោះអ្នកនឹងចាប់អារម្មណ៍អំពីចំណុចខ្លះខ្លះរបស់មនុស្សទន់ខ្សោយពួកគេប្រើប្រយោគយ៉ាងវែងអន្លាយតែតម្លៃនៃអត្តន័យគឺស្ទើរស្មើសូន្យពួកគេប្រើនៅពាក្យមួយចញញប់ដែរមិនចោលគឺព្យាយាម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 ខ្ញុំនឹងព្យាយាមសម្រោគទៅមុនខ្ញុំនឹងព្យាយាមកិច្ចឲ្យផុតពីបំណុលរំកោះភ្លាមភ្លាមនៅពេលដែលបុគ្គលណាម្នាក់និយាយថាពួកគេនឹងព្យាយាមអ្នកដឹងទេពួកគេមានភាពច្បាស់លាស់ត្រឹមតែពាក់កណ្ដាលប៉ុណ្ណោះនៅពេលដែលមិត្តភក្តិរបស់គេនិយាយថាខ្ញុំនឹងព្យាយាមនៅទីនោះអ្នកដឹងទេពួកគេនឹងមិនបង្ហាញខ្លួនទេពាក្យរបស់យើងបានប្រាប់តែអ្នកដតីថាតែយើងបានតាំងចិត្តកម្រិតណាឪពុកម្ដាយដែលប្រាប់កូនកូនពួកគេថាព្យាយាមស្ងាត់ព្យាយាមឲ្យមានរបៀបពីទាំងអស់នេះនៅមិនទាន់ច្បាស់លាស់ប្រកបប្រជាត្រឹមត្រូវមែនទេនៅឡើយដូច្នេះតើកូនកូនរបស់ពួកគេនឹងធ្វើអ្វីគឺអ្វីគ្រប់យ៉ាងដែលពួកគេចង់ធ្វើនឹងឯងជំនួសឲ្យការប្រាប់ទៅកូនកូននិងបុគ្គលិករបស់អ្នកថាអ្នកត្រូវព្យាយាមចូលនិយាយថាអ្នកត្រូវតែធ្វើវាជំនួសឲ្យការនិយាយប្រាប់ខ្លួនឯងថាខ្ញុំនឹងព្យាយាមចូលប្រាប់ខ្លួនឯងថាខ្ញុំនឹងធ្វើវាវាគឺជាការពុះពៀព្យាយាមជំនះហើយវានឹងផ្ដល់ឲ្យអ្នកនៅលទ្ធផលកាន់តែល្អប្រសើរច្រើនឡើងច្រើនឡើងជាលំដាប់ខ្ញុំនឹងធ្វើវាសម្រេចខ្ញុំនឹងរីករាយខ្ញុំនឹងព្យាយាមគឺចង់និយាយថាខ្ញុំនឹងធ្វើរឿងមួយនេះបើសិនបើវាមិនពិបាកពេកនោះខ្ញុំនឹងធ្វើគឺចង់និយាយថាខ្ញុំនឹងធ្វើរឿងនេះឲ្យបានបើទោះជាមានឧបសគ្គអ្វីក៏ដោយចុះនេះពុំមែនជាសេចក្តីលំអិតទេ
វាគឺជាភាពខុសគ្នារវាងភាពមិនច្បាស់លាស់នឹងការបដិញ្ញាចិត្តហើយជាញឹកញាប់វាគឺជាភាពខុសគ្នារវាងភាពជោគជ័យនិងភាពបរាជ័យប្រសិនបើអ្នកចង់ឲ្យនរណាម្នាក់ជឿជាក់ទៅលើអ្នកហើយប្រសិនបើអ្នកចង់មានភាពជឿជាក់លើខ្លួនឯងអ្នកត្រូវតែនិយាយចេញមកឲ្យប្រកបប្រជានិងច្បាស់លាស់ជាទីបំផុតពាក្យសម្ដីរបស់អ្នកវានឹងកំណត់អំពីអនាគតរបស់អ្នកនោះឯងផ្ដោតទៅលើអ្វីដែលអ្នកចង់បានអ្នកកំពុងតែរៀបចំខ្លួនដើម្បីឡើងធ្លើសន្តរកថានៅពីមុខមនុស្សរាប់ពាន់នាក់ហើយអ្នកប្រាប់ខ្លួនឯងថាកុំភ័យកុំភ័យកុំភ្លេចនិយាយបន្តណាមួយឲ្យសោះកុំធ្វើឲ្យខ្មាស់គេបន្តមកអ្នកក៏ឡើងដល់លើវេទិកាហើយតើអ្វីកើតឡើងនោះគឺអ្នកបាត់មាត់បាត់កចាប់ផ្ដើមស្លេកស្លាំងមុខតែម្ដងអ្នកភ្លេចសំបីតែឈ្មោះមនុស្សជាទីស្រឡាញ់ហេតុអ្វីបានជាករណីនេះវាកើតឡើងចំពោះអ្នកទៅវិញនៅពេលដែលយើងបានប្រាប់ខ្លួនឯងថាកុំធ្វើឲ្យខ្លួនឯងទៅជាល្ងង់ដល់ថ្នាក់នេះនោះគឺដោយសារតែរបៀបនៃការប្រើប្រាស់ខួរក្បាលរបស់យើងធ្វើការគឺមានកលការដ៏សំខាន់មួយដែលកំពុងតែដំណើរការនៅទីនេះហើយវាកម្រនឹងត្រូវបានគេយកមកបកស្រាយណាស់ខួរក្បាលរបស់អ្នកធ្វើការដោយយោងទៅលើរូបភាពដើម្បីធ្វើអ្វីមួយប្រកបហើយគឺអ្នកត្រូវការនៅរូបភាពដើម្បីប៉ះច្រមុះអ្នកត្រូវការរូបភាពនៅក្នុងខួរក្បាលរបស់អ្នកអំពីម្រាមដៃរបស់អ្នកនៅលើច្រមុះរបស់អ្នកជាមួយនឹងរូបភាពដ៏ត្រឹមត្រូវអនុសម្បជញ្ញៈរបស់អ្នកអាចប្រាប់ទៅសាច់ដុំរបស់អ្នកដើម្បីធ្វើការដើម្បីផ្ដល់ឲ្យអ្នកនៅការនិយាយមួយដែលពុបពេញទៅដោយទំនុកចិត្តនិងទំនុកថ្លើមគឺអ្នកត្រូវតែស្កសាងរូបភាពនៅក្នុងខួរក្បាលរបស់អ្នកនៃការផ្ដល់នៃការនិយាយដែលប្រកបទៅដោយទំនុកចិត្តមួយមុនពេលដែលអ្នកក្រោកឈរឡើងទៅទៀតតែពេលនេះដែលចិត្តរបស់អ្នកអាចនាំរាងកាយរបស់អ្នកធ្វើឲ្យសកម្មភាពចេញទៅក្រៅបានអ្នកមិនអាចផ្ដល់ឲ្យខួរក្បាលរបស់អ្នកនៅសារមួយអំពីការមិនធ្វើអ្វីមួយសោះនោះទេអនុសម្បជញ្ញៈជាការពិតណាស់គឺវាត្រូវការរូបភាពណាមួយរូបភាពអ្វីដែលអ្នកចង់បានដូច្នេះប្រសិនបើអ្នកប្រាប់ខ្លួនឯងថាកំភៃអ្នកនឹងបំពេញនៅអនុសម្បជញ្ញៈរបស់អ្នកជាមួយនឹងរូបភាពនៃញោមញ័រការនិយាយរអារអួលអាក់អាក់វល់ចុះវល់ឡើងចាក់ជាមិនខានហើយអ្នកនឹងសម្ដែងវាចេញមកវាគឺជាច្បាប់នៃការគិតតើមានអ្វីកើតឡើងនៅពេលអ្នកស្ថិតនៅលើទីវាយុនគោលដែលមានទឹកជាតំបន់គ្រោះថ្នាក់នៅក្បែរនោះហើយអ្នកប្រាប់ខ្លួនឯងថាកុំឲ្យធ្លាក់ទឹកឲ្យសោះកុំឲ្យវាយប៉ះទឹកឲ្យសោះបើទោះបីជាអ្នកប្រាប់ខ្លួនឯងថាកុំឲ្យវាយទឹកនៅក៏ដោយចុះក៏ប៉ុន្តែអនុសម្បជញ្ញៈរបស់អ្នកគឺវាមានរូបភាពមួយប៉ុណ្ណោះគឺរូបភាពនៃកូនបាចុះហែលទឹកហើយអ្វីដែលអ្នកមើលឃើញនៅក្នុងខួរក្បាលរបស់អ្នកនោះគឺជាអ្វីដែលអ្នកនឹងទទួលបានចំណុចនេះគឺចង់បញ្យល់ឲ្យអ្នកឃើញថាហេតុអ្វីបានជាទំនុកចិត្តគឺវាមានសារៈសំខាន់នៅក្នុងអ្វីមួយដែលអ្នកត្រូវធ្វើនៅពេលអ្នកមានទំនុកចិត្តគឺអ្នកមានរូបភាពវិជ្ជមាននៅក្នុងខួរក្បាលរបស់អ្នកប៉ុណ្ណោះដូចជាការឡើងថ្លែងសន្ទរកថាមួយបានយ៉ាងល្អការសម្ភាសន៍ការងារដ៏ងាយមួយនិងការប្រឡងបោកបោដែលប្រកបដោយភាពជោគជ័យជាដើមនៅពេលអ្នកមានទំនុកចិត្តអ្នកលេងចាក់មើលគ្រោះមហន្តរាយទៀតហើយអ្នកនឹងចាក់មើលរឿងរ៉ាវតក្កតឹងភាពជោគជ័យវិញម្ដងដូច្នេះអ្នកនឹងទទួលបានជោគជ័យជាក់ជាមិនខានអ្នកមិនមែនល្អឥតខ្ចោះទេប៉ុន្តែអ្នកតែងតែផ្ដល់ឲ្យខ្លួនឯងនៅឱកាសពិសេសបំផុតតាមដែលអាចធ្វើទៅបានមនុស្សដែលមានការគិតវិជ្ជមាន
មានទម្លាប់បង្កើតរូបភាពអ្វីដែលពួកគេចង់បានពុំមែនជាអ្វីដែលពួកគេភ័យខ្លាចនោះឡើយអ្វីដែលអ្នកគិតគឺជាអ្វីដែលអ្នកនឹងទទួលបាននៅក្នុងជីវិតដូច្នេះអ្នកមិនត្រូវគិតអំពីសម្រាមអ្នកមិនត្រូវគិតអំពីភាពរញ៉េរញ៉ៃអ្នកត្រូវគិតអ្វីអំពីភាពច្បាស់លាស់ដែលចិត្តគំនិតរបស់អ្នកចង់បានបំផុតនារីម្នាក់ដែលមានឈ្មោះថាណានស៊ីទើបតែទិញឡានដ៏ថ្មីស្រឡាងមួយគ្រឿងប៉ុន្តែបន្ទប់ដាក់ឡានរបស់ណានស៊ីគឺពោពេញទៅដោយសម្បកដបក្រដាសកាសែតចាស់ចាស់ក្រដាសកេសប្រអប់ហើយសម្រាប់អត្ថប្រយោជន៍ផ្សេងទៀតដែលរហូតនាងត្រូវចំណាយលុយរហូតទៅដល់ 4,000 ដុល្លារសម្រាប់ការចតឡានរបស់នាងនៅលើផ្លូវការរស់នៅជាមួយនឹងសម្រាមគឺវាបានជាឥទ្ធិពលទៅលើគុណភាពជីវិតរបស់អ្នកការធ្វើតេស្តផ្នែកចិត្តសាស្ត្របានបង្ហាញថាមនុស្សយើងបានទទួលរងនឹងការឈឺចាប់ពីភាពសេះយ៉ាងច្រើនពីការរស់នៅក្នុងផ្ទះនិងការិយាល័យដែលពោពេញទៅដោយភាពរញ៉េរញ៉ៃនៅក្នុងកន្លែងដែលទំនេរទលាយយើងនឹងមានអារម្មណ៍ថាធូរស្បើយបានច្រើននិងពោពេញទៅដោយធម៌ពលនេះអាចជាហេតុផលមួយដែលថាហេតុអ្វីបានជាមនុស្សស្រឡាញ់ការបោះតង់ដែលពោពេញទៅដោយភាពធូរស្បើយយ៉ាងខ្លាំងនៅក្នុងពេលដែលយើងក្រោកពីព្រឹកនិងមិនត្រូវហុំព័ទ្ធទៅដោយគំនរសម្លៀកបំពាក់ទស្សនាវដ្តីនិងវត្ថុអនុស្សាវរីយ៍ដែលសល់ពីការវិស្មកាលជាលក្ខណៈគ្រួសារជាហោហែមកទន្លេមួយដែលមានសុខភាពល្អគឺដោយសារតែវាបង្ហូរខ្លួនវាចេញដើមឈើជំរុះនៅស្លឹកឈើនិងផ្លែឈើដែលចាស់ចោលខ្លួនប្រាណរបស់អ្នកក៏នឹងមានអារម្មណ៍កាន់តែប្រសើរនៅពេលណាដែលអ្នកបានជម្រះនៅខ្លួនប្រាណរបស់អ្នកហើយផ្ទះរបស់អ្នកក៏ដូចគ្នាដែរគំនិតមួយចំនួនតែកតឹងទៅនឹងការជម្រុះចោលនូវភាពរញ៉េរញ៉ៃចេញពីផ្ទះរបស់អ្នកសម្លៀកបំពាក់ចាស់ចាស់របស់អ្នកនឹងមិនវិលត្រឡប់មកជាម៉ូដទាន់សម័យទៀតទេពេលមួយខោជើងប៉ាត់បានត្រឡប់មកคล้ายជាម៉ូដទាន់សម័យក៏ប៉ុន្តែសាច់ក្រណាត់នឹងការរៀបចំតោះតែងគឺខុសពីមុនឬមួយក៏ពណ៌គេផ្លាស់ប្ដូរទាំងស្រុងទៅហើយអ្នកច្នៃម៉ូដពួកគេពុំមែនជាមនុស្សល្ងង់ទេពួកគេដឹងថាអ្នកកំពុងតែមានអ្វីនៅក្នុងទូខោអាវរបស់អ្នកមានពេលខ្លះយើងស្ទាក់ស្ទើរនៅក្នុងការប្រមូលនៅរបស់របរចោលព្រោះវាគឺជាការបង្ហាញថាយើងទទួលស្គាល់មួយយើងធ្វើការសម្រេចចិត្តនៅរឿងដ៏ល្ងង់ខ្លៅមួយដែលយើងបានទិញវាតាំងតពីដំបូងទីមកម្ល៉េះវាគ្មានបញ្ហាអ្វីទេចូលបន្ធូរអារម្មណ៍យើងទាំងអស់គ្នាសិតធ្លាប់បានចំណាយលុយខុសផ្លូវទាំងអស់គ្នានឹងដូច្នេះចូលយកវាចេញទៅចូលកំណត់គោលដៅដ៏តូចមួយជាជាងនិយាយថាខ្ញុំនឹងសម្អាតផ្ទះទាំងមូលឲ្យស្អាតចូលប្រើគោលដៅនោះទៅលើទូដាក់របស់របររបស់អ្នកជាមុនសិនបន្ទាប់មកចាំចាប់ផ្ដើមជាមួយនឹងទូផ្សេងទៀតចូលផ្ដោតទៅលើកម្លាំងធម៌ពលរបស់អ្នកបំបែកវាជាចម្រៀកជាចម្រៀកធ្វើវាឲ្យបានសម្រាញ់ការចាប់ផ្ដើមគឺពិបាកបន្តិចប៉ុន្តែនៅពេលអ្នកចាប់ផ្ដើមហើយវាតែងតែមានភាពរីករាយជានិច្ចជីវិតរបស់អ្នកគឺជាសំណុំនៃធម៌ពលមួយនៅពេលអ្នកបោះចោលរបស់ណាដែលអ្នកបានធ្វើធ្វើវាហាក់ដូចជារបស់សូន្យសញ្ញាកាអញ្ចឹងដូច្នេះអ្នកនឹងធ្វើឲ្យវាចាប់ផ្ដើមមានចលនាឡើងវិញចូលកត់សម្គាល់នៅរាល់ពេលណាដែលមានរបស់ថ្មីមួយចូលមកជំនួសរបស់ចាស់អ្នកធ្លាប់បានយកវាចេញពីមុនមកនោះឯងអ្វីដែលកំពុងតែស្ថិតនៅជុំវិញអ្នកតើអ្នកដាល់ធ្លាប់ចូលនៅក្នុងបន្ទប់សាធារណៈណាមួយដែលមានក្លិនជះឈួលចេញមកទេដែលធ្វើអ្នកស្ទើរតែលែងចង់ចូលទៀតក៏ប៉ុន្តែអ្នកត្រូវតែចូលដដែលបើទោះបីជាអ្នកអស់អារម្មណ៍ចូលយ៉ាងណាក្តី
តើអ្នកធ្លាប់កត់សម្គាល់អ្វីដែរទេនៅពេលអ្នកបានសម្ងំនៅក្នុងបន្ទប់នោះអស់រយៈពេលប្រហែលជា5នាទីបន្តមកបន្ទប់នោះក៏មិនមានក្លិនអាក្រក់ខ្លាំងដូចមុនទៀតដែររួចជាឧទាហរណ៍ថាបើសិនបើអ្នកស្រាប់តែចាក់សោជាប់ខ្លួនឯងនៅក្នុងបន្ទប់នោះអស់រយៈពេល1ម៉ោងនោះអ្នកប្រហែលជានឹងនិយាយថាក្លិនអីទៅមានកលការមួយដែលត្រូវយកមកបង្ហាញនៅក្នុងទីនេះយើងទាំងអស់គ្នាសិតសឹងតែបានសាមទៅហើយទៅនឹងបរិស្ថានរបស់យើងបើសិនបើអ្នករស់នៅជាមួយនឹងមនុស្សមានទុក្ខនោះអ្នកក៏នឹងក្លាយទៅជាមនុស្សដែលមានទុក្ខដូចគ្នាហើយបើអ្នកនឹកគិតថាវាគឺជារឿងធម្មតាធម្មតាទៅហើយនៅពេលអ្នកធ្វើការជាមួយនឹងមនុស្សអ្នកចូលចិត្តរិះគន់ស្ដីបន្ទោសគេឯងនោះអ្នកនឹងក្លាយទៅជាមនុស្សដែលចូលចិត្តរិះគន់ស្ដីបន្ទោសគេឯងដូចគ្នាហើយអ្នកគិតថាវាគឺជារឿងធម្មតាធម្មតាទៅហើយប្រសិនបើមិត្តភក្តិបនភឿនរបស់អ្នកកុហកអ្នកវាបានផ្ដល់នូវការបារម្ភចំពោះអ្នកនៅពេលដំបូងប៉ុន្តែនៅទីបំផុតអ្នកក៏សាមជាមួយនឹងមនុស្សដែលនិយាយកុហកប្រសិនបើអ្នកចេញទៅណាមកណាជាមួយនឹងពួកគេយូរលមមអ្នកនឹងចេះនិយាយកុហកខ្លះៗតាមដែលពួកគេឯងនោះហើយការរស់នៅជាមួយនឹងមនុស្សដែលមានសេរីភាពនិងមនុស្សដែលលើកទឹកចិត្តដល់អ្នកដទៃអ្នកក៏នឹងខ្លាយទៅជាមនុស្សរីករាយនិងចេះលើកទឹកចិត្តដល់អ្នកដទៃដូចគ្នាហើយអ្នកក៏គិតថាវាគឺជារឿងធម្មតាប្រសិនបើគ្រួសាររបស់អ្នកជាមនុស្សអវិជ្ជមាននិងពោពេញទៅដោយទុក្ខសោកនោះដូច្នេះអ្នកត្រូវតែស្វែងរកពន្លឺខ្លះហើយដូចជាមិត្តភក្តិដែលមានភាពរីករាយជាដើមមានកលែងខ្លះនៅក្នុងជីវិតអ្នកតើអ្នករស់នៅជាមួយនឹងភាពវិជ្ជមានឬមួយក៏ត្រូវទុកឲ្យអ្នកទុតិធនិយមទីអ្នកទម្លាក់ឲ្យធ្លាក់ដណ្ដាបចុះហើយអ្នកក៏នឹងមិនសូម្បីតែដឹងថាវាកំពុងតែកើតឡើងនោះដែរត្រូវចាំថាបុគ្គលគ្រប់រូបយើងទាំងអស់គ្នាសិតតែទទួលរងនៅឥទ្ធិពលនឹងបានឆ្លងពីមនុស្សម្នាទៅវិញទៅមកក៏ដូចជាអរិយបទទាំងឡាយដែលនៅជុំវិញយើងមានពេលខ្លះយើងត្រូវចាប់ផ្ដើមបញ្ចេញនៅសកម្មភាពណាមួយឬក៏ផ្លាស់ប្ដូរនៅរបៀបរស់នៅរបស់យើងដែលយើងតែងតែរក្សាជាប់រហូតមកនោះនៅខណៈពេលដែលយើងនៅតែអាចកត់សម្គាល់ថាកំពុងតែធំក្លិនអ្វីម្យ៉ាងដែលកំពុងតែជះភាយភាយនៅទីនោះឯង។